ជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាផ្អើលទាំងយកក្រោយល្បីថាជនទី3ប្រហាស្នៃលោកប៊ុនផាកបង្ហោះសារបែបនេះលើកដំបូងស្រាប់តែគេសួរក្ដាងក្ដាងថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងសំណួរមួយសំណួរដែលសួរទៅលោកគ្រូប៊ុនផាកធ្វើឲ្យអ្នកគ្រប់គ្នាឃើញមួយសំណួរនេះហើយនោះ ពុតជាមានអារម្មណ៍ថាឈឺចាប់ជួសគ្រូបុណ្យផាកខ្លាំងណាស់តើអត្តន័យយ៉ាងណាខ្លះសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងឡាយនៅចាំបានទេកាលពេលថ្មីៗកន្លងទៅនេះលោកជាច័ន្ទតុលាបានទម្លាយរឿងរ៉ាវគ្រូជោគជ័យចាមកឆក់ស្នេហ៍ខ្លួនដែលមានចំណងស្នេហ៍អរិយៈពេលជាង5ឆ្នាំឡើងអក្រក់ពេញបណ្ដាសង្គម Facebook លោកមកដល់ថ្ងៃដដែលនោះដែរលោកក៏បានត្រូវការដោះលែងឲ្យមានសេរីភាពមកវិញលោកមកដល់ថ្ងៃទី9ខែធ្នូឆ្នាំ2026ទៀតលោកជាច័ន្ទតុលាត្រូវបានចាអតីតសង្សាររបស់ខ្លួនប្តឹងវិញម្ដងដោយហៅទៅតុលាការចាអយ្យការអមសាលាដំបូងរាជធានីភ្នំពេញនៅថ្ងៃទី7ខែធ្នូឆ្នាំ2026វេលាម៉ោង9ព្រឹកដើម្បីសាកសួរពីរឿងរ៉ាវតាក់ទងទៅនឹងការលួចប្រាក់ក្រុមហ៊ុននិងធ្វើឲ្យខូចដោយអចេតនាលោកបំបត្តិការកែប្រែដោយទុច្ចរិត បានឡំនៅទិន្នន័យគម្រាមកំហែងឲ្យបំពេញលក្ខខណ្ឌអ្វីមួយក៏ដូចជាពីបទរំលោភបំពានលើលំនៅឋានសានធារីគឺជាអ្នកប្តឹងនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2026លោកដល់ថ្ងៃទី10ខែធ្នូឆ្នាំ2026ជាច័ន្ទតុលានិងសានធារីក៏ត្រូវបានដោះស្រាយបញ្ចប់គ្នារវាង ចាស្នេហានឹងទំនាស់គ្មានពាក់ព័ន្ធអ្វីនឹងគ្នាទៀតឡើយដោយមានការចូលរួមពីក្រុមចាសម្រាប់សម្រួលឯកឧត្តមគីតេជប្រធានក្រុមមេធាវីស្ម័គ្រចិត្តរបស់ដេជហ៊ុនសែនរហូតមកដល់ថ្ងៃទីចារហូតមកដល់ថ្ងៃទី ចាស្និទ្ធស្នាលនឹងទំនាក់ទំនងផ្អែមល្ហែមជាមួយនឹងគ្រូជោគជ័យដែលជាបុគ្គលទី3នោះធ្វើឲ្យផ្អើលពេញបណ្ដាសង្គមជាលើកទី2ដោយសារតែទទួលបានសម្បត់ស្នេហាផ្ដិតដោយស្នាមថាប់មួយសន្លឹកទើបធ្វើឲ្យធារីសប្បាយចិត្តខ្លាំងណាស់លើសពីបានចិញ្ចៀនពេជ្រមួយវងទៅទៀតក្រោយរឿងរ៉ាវទាំងអស់នេះបានធ្វើឲ្យការភ្ញាក់ផ្អើលក្នុងបណ្ដាសង្គមរួចមកស្រាប់តែមកដល់ថ្ងៃទី10ខែធ្នូឆ្នាំ2027នេះវិញស្រាប់តែ ចាលោកគ្រូជោគជ័យហៅប៊ុនផាបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយលោកបានបង្ហោះសារនៅលើបណ្ដាញសង្គមរបស់លោកមានចាពាក្យប៉ុន្មានម៉ាត់ធ្វើឲ្យម្នាក់ស្ដាប់ហើយពុតជាមានន័យថាចាក់ដោតខ្លាំងណាស់ដោយលោកគ្រូជោគជ័យបានបង្ហោះថាធ្លាប់ជួបការប្រមាថទើបដឹងពីតម្លៃនៃពាក្យថាកោតសរសើរតាមរយៈការបង្ហោះរបស់លោកគ្រូជោគជ័យនេះផងដែរ មានអ្នកចូលទៅផ្ដាល់មតិជាច្រើនតែក្នុងចំណោមមតិជាច្រើននោះមានមតិមួយដែលគេចាប់អារម្មណ៍ជាងគេហើយការឲ្យមេដៃច្រើនជាងគេប៉ុន្តែមតិនោះបានលើកឡើងថាឆ្ងល់ថារៀនច្រើនដែរមិនក៏យកស្រីដែលមិនទាន់ចប់ស្រេចបាច់ជាមួយគេអញ្ចឹងបើធ្វើជាមនុស្សប្រុសមិនចរិតចង់លេបចាទ្រព្យសម្បត្តិគេម៉ែសំនួរចុងក្រោយតើមកដៃឪពុករបស់លោក គាត់មានអារម្មណ៍យ៉ាងណាដែរពេលដែលលោកធ្វើរឿងអាម៉ាស់បែបហ្នឹងក្នុងនាមខ្ញុំជាមនុស្សម្នាក់ដែលរៀនមិនបានខ្ពស់តែចង់ដាស់តឿនលោកថាគេអាចនឹងខ្លាចរឿងចាលីមូដែលលោកបានធ្វើឲ្យឪពុកម្ដាយរបស់លោកមិនអាចបំភ្លេចបានទេគាត់ច្បាស់ជាស្ពាយភាពអាម៉ាស់របស់លោកជារៀងរហូតក្នុងនាមជាម្ដាយ ដែលមានកូនប្រុសពិតជាបារម្ភខ្លាំងណាស់ខ្លាចកូនប្រុសសាងភាពអាម៉ាស់ដូចគ្រូជោគជ័យម្នាក់នេះសង្ឃឹមថាកូនប្រុសខ្ញុំមានកំណើតមិនចាប្រកបនឹងប្រកបដោយគុណធម៌ជាមនុស្សប្រុសដែលមានចាការទទួលខុសត្រូវនឹងធ្វើឲ្យមនុស្សជុំវិញខ្លួនមាន
មុតនៈភាពហើយកុំអោយជាប់សណ្ដានចង់បានដោយសារតែតង់ស្រីអសោះដោយសារតែពាក្យខមមិនមួយនេះធ្វើអោយអ្នកលីមិនដាសង្គមហ្វេសប៊ុកជាច្រើនអ្នកឃើញហើយពុតជាចាមានអារម្មណ៍ថាខមមិនមួយនេះពុតជាចាក់ដោតខ្លាំងណាស់ប៉ុន្តែយើងមិនដឹងច្បាស់ថាប្រភពនៃការខមមិននេះចេញពីបុគ្គលមួយណានោះឡើយនេះគ្រាន់តែឃើញការខមមិននៅក្រុមពាក្យរបស់លោកគ្រូជោគជ័យតែប៉ុណ្ណោះចាអត្តបទព័ត៌មានតេតតងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីៗទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា